សម្ដេចប៉ាហ្វ្រង់ស៊ីស្កូនៅថ្ងៃច័ន្ទទី4ខែធ្នូឆ្នាំ2023បានដឹកនាំកិច្ចប្រជុំក្រុមប្រឹក្សាលោកកាឌីណាល់ដែលបានពិភាក្សាលើបញ្ហាមួយចំនួនជាពិសេសគឺអំពីទូនាទីរបស់ស្ត្រីក្នុងព្រះសហគមន៍កាតូលិកផងដែរ Vatican News បានរាយការណ៍ថាកិច្ចប្រជុំនេះបានដំណើរការឡើងតាមការសន្យារបស់ទ្រង់កាលពីថ្ងៃទី30ខែវិច្ឆិកានៅក្នុងអំឡុងពេលជួបប្រជុំជាមួយនឹងគណៈកម្មការទ្រឹស្ដីអន្តរជាតិកន្លងទៅថ្មីៗនេះនៅក្នុងកិច្ចប្រជុំនោះសេចក្តីប៉ាវិបន្ទូលថាព្រះសហគមន៍ពលគឺព្រះវិហារគឺជាស្ត្រីសេចក្តីប៉ាវិបន្ទូលបន្តថាប្រសិនបើយើងមិនយល់អំពីស្ត្រីជានរណាមានទួលនទីសំខាន់ប៉ុណ្ណាឬក៏មិនយល់អំពីអ្វីដែលទៅជាអ្វីគោលលទ្ធិស្ត្រីនិយមនោះយើងនឹងមិនអាចយល់បានទេថាតើព្រះសហគមន៍ឬព្រះវិហារយ៉ាងណានោះសម្ដេចប៉ាវិបន្ទូលបន្ថែមថាការដែលគ្រប់គ្នាគិតឬមានទស្សនៈថាព្រះសហគមន៍ឬព្រះវិហារជាបុរសនិយមនោះគឺជាអំពើបាបធ្ងន់ធ្ងរណាស់ប្រពន្ធដដែលនៅមិនទាន់បញ្ជាក់អំពីលទ្ធផលនៃកិច្ចប្រជុំនៅឡើយទេប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយបញ្ហាទូនាទីស្ត្រីនៅក្នុងព្រះសហគមន៍កំពុងតែមានការពិភាក្សាច្រើនមកដល់ពេលនេះគេដឹងថាក្រុមប្រឹក្សាកាឌីណាល់គឺបានបង្កើតឡើងដោយសម្ដេចប៉ាបកាលពីថ្ងៃទី28ខែកញ្ញាឆ្នាំ2013ដើម្បីឲ្យក្រុមប្រឹក្សានេះជួយទ្រង់គ្រប់គ្រងព្រះសហគមន៍នៅទូទាំងពិភពលោកក៏ដូចជាដើម្បីសិក្សាគម្រោងសម្រាប់ការកែតម្រង់សម្រាប់ច្បាប់ព្រះសហគមន៍